តើទីតាំងចិញ្ចើមយើងសំខាន់ទេទីតាំងចិញ្ចើមយើងនេះគឺសំខាន់អញ្ចឹងចិញ្ចើមវាពាក់ព័ន្ធនឹងបងប្អូនយើងបើសិនជាចិញ្ចើមនឹងស្អាតបងប្អូនសាមគ្គីគ្នាតែបើសិនចិញ្ចើមនឹងអត់ស្អាតឬក៏វាចិញ្ចើមរំខានចិញ្ចើមនឹងវាមានរោមដុះខ្វាត់ខ្វែងចិញ្ចើមនឹងញញ៉ៃបាននេះថាបងប្អូនយើងនឹងខ្វែងគំនិតគ្នាអត់ត្រូវគ្នាទេអញ្ចឹងរក្សាយ៉ាងម៉េចឲ្យចិញ្ចើមនេះគឺស្អាតល្អហើយពេលដែលយើងកោស្អាតហើយពេលដុះតិចតួចមកយើងមានអីដកយើងដកចេញទៅតែបើយើងអត់ចង់រំខានទេយើងក៏អឺប្រើ laser ប្រើអីជំរុកវាចេញទៅកុំឲ្យវាមានដុំមកទៀតតែជាទូទៅខ្ញុំទម្លាប់ដកវាចេញកាលណាមានមួយតសៃផ្សៃខ្ញុំដកវាចេញស្រឡះកុំឲ្យឃើញអាក្រងនេះវាញញ៉ៃឬក៏លើវាញញ៉ៃចិញ្ចើមខ្ញុំពីដើមមកគឺខ្ញុំដកស្អាតស្អាតទោះបីខ្ញុំមិនទាន់ប៉ាក់ក៏ដោយក៏ខ្ញុំដកស្អាតស្អាតដែរអញ្ចឹងទៅអត់ឲ្យវាញញ៉ៃទេចិញ្ចើមហ្នឹងក៏សំខាន់សម្រាប់យើងដែរនេះវាពាក់ព័ន្ធទៅលើចំណុចបងប្អូនយើងដែរបងប្អូនយើងដែលយើងមានគំនិតខ្វែងគ្នាអត់ហើយក៏ពាក់ព័ន្ធនឹងជីវិតដៃគូដែរបើមិនដោយសារខ្ញុំជួបដៃគូជនជាតិហ្វីលីពីនហ្នឹងគាត់ថាការគាត់ស្រឡាញ់ប្រពន្ធគាត់ដំបូងប្រពន្ធគាត់កោចិញ្ចើមក្រោមនេះស្អាតស្អាតគាត់មើលទៅគឺមានស្នេហ៍តែដល់ពេលបច្ចុប្បន្ននេះប្រពន្ធគាត់នេះទុកឲ្យអាសេមសាមពេញនឹងទាំងអស់គាត់មើលទៅអត់មានស្នេហ៍គាត់ប្រាប់ខ្ញុំចាគាត់មើលទៅអត់មានស្នេហ៍ទេព្រោះដោយសារថាខ្ញុំសួរគាត់ថាគាត់មានបញ្ហាអីដែរដែលមានរំខានចិត្តអីអត់គាត់បង្ហាញពីចំណុចហ្នឹងប្រាប់យើងដែរ។